Got Talent Nông Nông Chùn chưa bị sai đời Sả mũ có sọ clear Clear Mình ông kê Trò sài tức ra cọt Nhóm khuyên ở bấy trừ lẹ bằng Sả bia ông kơ Trò tích nhóm Sả bia nhóm Bé tôm khmer ពេលនេះរីករាយជាមួយនឹងអ្នកកំ pl ែងជាមួយសាច់រឿងខ្លាច់ខ្លៃបាទជាជាប្រកបរយខ្មែរខ្លួនបាទស៊ូស៊ូធ្វើឲ្យបានជួយពួកបាយសំណាងល្អសំណាងល្អណាអរគុណជួយបាទជួយសួរគណៈកម្មការទាំង3បាទអរគុណច្រើនអរគុណអឺអូនឈ្មោះអ្វីទៅបាទបាទខ្ញុំឈ្មោះធៀដាវ៉ាន់បើអាយុប៉ុន្មានហើយអឺខ្ញុំឆ្នាំនេះអាយុប្រហែល35ហើយណាបងម៉ៃអៀននេះចង់បងចង់សើចក៏សើចចុះបាទសើចចុះបាទសើចចុះស៊ីអារម្មណ៍ទៀតអរគុណបងអញ្ជើញបាទចាប់ផ្ដើមសុំអញ្ជើញអូអូស្រុកខ្មែរអូពីប៉ាងម៉ាំងតែនមានឯណាចូលក្រៅខេមកផ្លេកអប $800ដុល្លារអូស្ដាយលុយប៉ុន្តែសំណាងល្អមានណាបាត់លឿនគ្រឹបប្រម៉ូទាំងអស់ iPhone ហីយកដាក់ទៅមើលសិនមិនមែន iPhone អូគោះទ្វារហៅប្រពន្ធសិនតុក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 ហាប្រពន្ធខ្ញុំតើណាហើយបាក់ទ្វារបាក់ទ្វារហើយហ៎ខ្លួនឯងមកពីណាអូបងទៅមកពីអោឡាងផ្ទះគេអូនហ៎ស្វឹងថ្ងៃតប៉ែឥឡូវនេះចោចោយករបស់របស់ខ្លួនឯងទៅបាទនេះគឺជាឱកាសមួយសម្រាប់ឲ្យពួកខ្ញុំបញ្ចេញពីសមត្ថភាពបញ្ចេញពី talent របស់ពួកខ្ញុំហើយខ្ញុំគិតថាខ្ញុំនឹងអាចយកឈ្នះទៅថ្ងៃមុខថាទេហូស៊ូស៊ូស៊ីបានអរគុណហើយអីប្រហែលជួបគ្នាហើយកើតជាក្រុមពួកអីឃើញសតែមួយមួយឆ្លាញ់ខាងសិល្បៈហើយឆ្លាញ់ខាងផ្នែកតន្ត្រីបាទហើយមើលទៅឃើញប្រទេសគេមានជាលក្ខណៈក្រុមតន្ត្រីអញ្ចឹងទៅហើយពួកខ្ញុំក៏បានស្គាល់គ្នាអញ្ចឹងជួបគ្នាតាមមីលតាមអីអញ្ចឹងទៅស្គាល់គ្នាដឹងតែចេះលេងហ្គីតាចេះលេងសិល្បៈចេះច្រៀងចេះអីអញ្ចឹងខ្ញុំក៏បង្កើតជាក្រុមមួយមកបាទក្រុមបងអូនឈ្មោះក្រុមអីទៅ Hardy Hood Band អូ Hardy Hood Band អរគុណអើចុះហេតុអីបានមិនដាក់ចំណងជើងខ្មែរក្រុមហ្នឹងអត់កលីបហ៎បើតែខ្ញុំដាក់ជាចំណងជើងវាសងលេនេះវាមានន័យជ្រាលជ្រៅអញ្ចឹងបាទឥឡូវបងឲ្យបងស្ដាប់តិចមើលអឺ Hardy Hood បានន័យថាភាពតស៊ូអត់ធ្មត់ក្លាហានយកឈ្នះគ្រោះអ្វីៗទាំងអស់អូអញ្ចឹងបងអូនទាំង4ហ្នឹងប្រកាសថាតស៊ូព្យាយាមជាមួយគ្នាហ្នឹងបាទបាទប្រកាសហ្នឹងអរគុណអរគុណអរគុណខ្មែរត្រូវចេញថៃរាក់សាសិល្បៈពីដូនតានឹងទាំងដីដ៏ថ្លៃថ្លាដែលបានបន្សល់ទុកអោយជាកូនខ្មែរត្រូវដំរើយដំរើយរកផ្លូវត្រង់កុំអោយឆ្កួតល្ងងលាក់ខ្លួនលងក្នុងល្បែងស្រីស្រាកញ្ឆាភីជា Hardy Hood ក្រុមថ្មីខំតែងបត់ថ្មីដើម្បីជាស្នាដៃខ្លួនឯង
នឹងចង់អោយគុំខ្មែរគ្រប់រានជាអោយឆ្ងាយពីល្បែងនឹងគ្រឿងញៀវដើរទៅមុខនឹងអោយឆ្ងាយត្រូវគិតថាពួកយើងអាចធ្វើបានយើងគុំអោយជាតិសង្គ្រប់ប្រានមើងងាយខ្មែរបានដើរទៅមុខសំលឹងអោយឆ្ងាយត្រូវគិតថាពួកយើងអាចធ្វើបានយើងគុំអោយជាតិសង្គ្រប់ប្រានមើងងាយខ្មែរបានត្រូវធ្វើអោយខ្លាំងបាទលោកគុនបាទអឺចង់សួរថាបទចម្រៀងមិញពីណាគណៈនិពន្ធខ្ញុំអូអូនអូនអ្នកនិពន្ធនិពន្ធខ្ញុំជាអ្នកសរសេរជា lyric ចេញមកហើយអឺអ្នកទាំងអស់គ្នាជួយកែសម្រួលបាទកែសម្រួលបាទពិតជាមាននៃគ្រប់ជ្រុងជ្រោយទាំងអស់សំខាន់គឺយើងជាយុវជនណាបាទជាផុតពីគ្រឿងញៀនបាទហើយសំខាន់គឺយើងជាកូនខ្មែរយើងចេះតស៊ូអញ្ចឹងគឺថាទៅវាគ្រប់គ្រាន់ហើយបាទអរគុណច្រើនបាទអរគុណអរគុណច្រើនអរគុណគុណអូនបាទសូមទៅសារបងប្អូនអរគុណមកនៅក្នុងនៃចម្រៀងមិញសរសេរឲ្យច្រៀងបានល្អអរគុណសូមអរគុណអរគុណច្រើនហើយការលេងទៀតសោតក៏យើងមានកម្លាំងមួយច្រោះមានមើលទៅហាក់ដូចជាមានភាពរស់រវើកល្អហើយបងអូនគីតាមិញបើសិននេះបានស្ទីលឲ្យកាយជាងនឹងតិចរឹតតែល្អតែ3នាក់ហ្នឹងគាត់លេងបានល្អតែសូមបើអាចណាអាចបញ្ចេញអាស្ទីលនឹងបន្ថែមទៀតពេលទៅមុខទៀតណា rock ទៅកាវាគឺមានភាពក្លាហានណាគឺរឹងបញ្ចេញធម៌ពលនឹងខ្លាំងណាស់ rock អរគុណដូចជាអត់មានអីអរគុណច្រើនអរគុណមកថាទៅគេខ្ញុំមិនសូវជាបានមើលខាងក្រុមមន្ត្រីខ្ញុំមើលតែអ្នកច្រៀងទេចាព្រោះអ្នកច្រៀងនឹងដូចថាមិនសូវហ៊ានមើលមុខគណៈកម្មការចំជាពិសេសមិនហ៊ានមើលមុខខ្ញុំដែលសារចាញ់សម្រាប់ខ្ញុំដល់ចឹងទៅចាតអូនមុខអាណិតប្អូនមើលតអូនថ្ងៃក្រោយមើលបងបាទចាហើយប្អូនទាំង4នាក់ប្រឹងប្រែងបានល្អប៉ុន្តែបងសូមលើកទឹកចិត្តប្អូនត្រង់ថាឲ្យប្អូនប្រឹងបន្តទៅទៀតបានន័យថាយើងមិនទាន់ 100% នៅឡើយតើអ្វីដែលប្អូនធ្វើបានប៉ុណ្នេះបងសូមសរសើរដោយសារតែប្អូននិពន្ធបទខ្លួនឯងថ្មីទាំងទំនុកច្រៀងទាំងបទភ្លេងទៀតចឹងបងគិតថា2នាទីវាតិចសម្រាប់យើងអ្នកភ្លេងក៏ប៉ុន្តែអឺសេះរបស់យើងនឹងទៅបានហើយប៉ណ្ណឹងល្អចាបាទអរគុណបងអរគុណច្រើនខ្ញុំចាំស្វាគមន៍ទាំងមិនក៏ yes ពីដែរហើយនេះដល់ពេលទៅការជ្រើសរើសដើម្បីយើងវគ្គបន្តទៅទៀតចឹងគណៈកម្មការទាំង3រូបនឹងស្ដៅបន្ទាប់បងអឺថាទៅគេមខ្ញុំ Yes Yes អរគុណបាទអរគុណបាទ Yes បាទបើចំណាយខ្ញុំយ៉ាស់ពីមិនគ្រប់គ្រាន់ទេយ៉េគុនយ៉ាស់សូមអរគុណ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 អរគ